ស្ដីប្រិមត្តទស្សនិកជនលោកអ្នកបានតាមដានទស្សនារួចមកហើយតទៅទៅនឹងការគម្រោងប្រើប្រាស់ទឹកស្អាតនៅក្នុងភូមិល្អគុំល្អស្រុកអូជុំនៃខេត្តរតនគិរីដោយមានតំណាងអង្គការ Plan និងសិស្សានុសិស្សក៏បានលើកឡើងតទៅនឹងសារៈប្រយោជន៍តទៅទៅនឹងការប្រើប្រាស់ទឹកស្អាតនិងបង្គន់អនាម័យផងដែរឥឡូវយើងមានលោកបៀនញ៉ែមដែលជាតំណាងក្រុមប្រឹក្សាឃុំល្អនៅជាមួយយើងស្រាប់មកយើងចង់ដឹងថាដំណើរការនៃការប្រើប្រាស់ហើយនឹងគម្រោងនេះយ៉ាងណានោះជំរាបសួរលោកតកតទៅនឹងដូចដែលលោកអ្នកនាងបានស្ដាប់ហើយតកតនឹងគម្រោងទឹកស្អាតរបស់អង្គការ Plan រហូតមកដល់ពេលនេះគឺ2ឆ្នាំហើយតើមានការផ្លាស់ប្ដូរអីខ្លះនៅក្នុងភូមិស្រុកនេះខ្ញុំឃើញថាពេលដែលគម្រោងអង្គការ Plan ដែលចូលមកនៅភូមិល្អហើយនឹងទាំងឃុំល្អហ្នឹងឃើញថាប្រជាពលរដ្ឋយើងមានការផ្លាស់ប្ដូរច្រើនបាទទី1ពាក់ព័ន្ធនឹងអនាម័យបាទពីដើមគាត់ធ្លាប់តែបត់ជើងបត់ដៃពីវិលពីកាលនៅតាមព្រៃផ្សៃក្រោយផ្ទះគាត់តែនៅបច្ចុប្បន្ននេះគឺគាត់ផ្លាស់ប្ដូរអេរីយ៉ាបត់គាត់បត់ជើងក្នុងប្រគុណអនាម័យបាទហើយពាក់ព័ន្ធនឹងទឹកស្អាតនេះទៀតពាក់ព័ន្ធនឹងទឹកស្អាតហ្នឹងគឺពីដើមគាត់ដងតែទឹកអូយកមកញ៉ាំទេបាទដល់ពេលយើងព្យាយាមអប់រំគាត់ជំរុញគាត់ហើយយើងខាងផ្លែហ្នឹងជួយគ្រប់គ្រងអណ្ដូងស្នប់អណ្ដូងអីទៅគាត់ប្រើប្រាស់អណ្ដូងស្នប់ហើយបើគាត់ប្រើទឹកអូក៏គាត់យកមកដាំដែរព្រោះយើងបានភ្ជាប់អប្រមគាត់យើងបានជំរុញគាត់ឲ្យប្រើប្រាស់ទឹកស្អាតហ្នឹងបាទចាប់តាំងពីពេលមុនហើយមកដល់ឥឡូវនេះពីពេលមុនគាត់ប្រើប្រាស់ទឹកដងទឹកស្ទឹងអីចឹងទៅតើតន្តការសុខភាពគាត់វិញថាតើពីមុនឈឺច្រើនដល់ពេលឥឡូវនេះពួកគាត់អត់សូវឈឺអីចឹងណាគាត់យ៉ាងណាគាត់បន្ថយយ៉ាងណានិយាយទៅក្នុងភូមិល្អឬក៏ក្នុងឃុំល្អពីមុនកាលដែលយើងមិនទាន់មានទឹកស្អាតអនាម័យហ្នឹងគឺមានប្រជាពលរដ្ឋមានការឈឺស្កាត់ច្រើនហើយមានរីករូសរហូតដល់50 60នាក់ក្នុងមួយតែមួយថ្ងៃបាទគាត់មានជំងឺរាករូសបាទសន្តិរោគបាទនៅភូមិកម្មអញ្ចឹងចាប់ពីហ្នឹងឃុំក៏បានសហការជាមួយអង្គការហើយនឹងមន្ទីរពាក់ព័ន្ធបាទសហការជាមួយដើម្បីឲ្យគាត់ចុះគ្រប់គ្រងនៅការប្រើប្រាស់ហើយឬក៏ផ្សព្វផ្សាយពាក់ព័ន្ធនឹងអនាម័យហ្នឹងបាទហើយឥឡូវគាត់បានកាត់បន្ថយច្រើនឃើញថាជាប្រជាពលរដ្ឋយើងមិនសូវមានជំងឺស៊ឺស្កាត់អីច្រើនទេបាទនៅទីនេះត្បិតតំបន់ព្រៃភ្នំតែជីកម្ដងនេះចេញទឹកច្រើននៅទីនេះវាតំបន់ព្រៃភ្នំមែនប៉ុន្តែបើយើងជីកម្ដងវាឆាប់ចេញទឹកដែរបាទ20ម៉ែត្រទៅ30ម៉ែត្រដែរបាទបើតាមការបញ្ជាក់របស់តំណាងអង្គការ Plan ក៏ថាគម្រោងរបស់គាត់នឹងផុតអាណត្តិនៅចុងឆ្នាំ2018នេះហើយជាការប្រមាណមើលបន្ទាប់ពីអង្គការ Plan គាត់ផុតគម្រោងផុតប្រតិបត្តិការហើយគាត់ប្រឈប់គម្រោងគាត់នៅនឹងដកគម្រោងគាត់នៅទីនេះក៏មានការប្រមាណមើលថាការអនុវត្តក៏ដូចជាការថែរក្សាអនាម័យការប្រើប្រាស់បង្គន់អនាម័យនឹងមានបន្តទៅយ៉ាងម៉េចដែរខ្ញុំថាទោះតែអង្គការ Plan បានបញ្ចប់ក៏ដោយនៅគម្រោងគាត់អញ្ចឹងខាងឃុំខ្ញុំហ្នឹងនៅតែខិតខំបន្តទៅទៀតបាទទាក់ទងនឹងពាក់ព័ន្ធនឹងទឹកស្អាតអនាម័យហើយនឹងពាក់ព័ន្ធនឹងប្រគុណអនាម័យនេះគឺខាងឃុំខ្ញុំនឹងបន្តខាងឃុំខ្ញុំបានលើកទៅក្នុងផែនការវិនិយោគរបស់ឃុំហើយដែលត្រូវអនុវត្តបន្តទៅទៀត
បាទជំរុញផ្សព្វផ្សាយឲ្យគាត់តទៅទៀតបាទចា៎បាទព្រោះអានេះជាគោលការណ៍រាជរដ្ឋាភិបាលហើយជាគេហៅថាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលគឺធ្វើយ៉ាងណានៅឆ្នាំ2025នេះគឺបាន 100% ប្រជាពលរដ្ឋយើងប្រើប្រាស់ទឹកស្អាតហើយនិងអនាម័យបាទបាទបាទទ្រទស្សនិកជនដោយដែលលោកក្របសមាជិកក្រុមប្រឹក្សាឃុំល្អបានបញ្ជាក់ហើយថាបន្ទាប់ពីមានការអនុវត្តគម្រោងរបស់អង្គការ Plan ឃើញថាជីវភាពឬការរស់នៅការយកចិត្តដាក់លើការថែរក្សាអនាម័យរបស់ប្រជាពលរដ្ឋសុខភាពអីហ្នឹងរបស់ប្រជាពលរដ្ឋនៅទីនេះមានការផ្លាស់ប្ដូរច្រើនកាត់បន្ថយពីការឈឺស្កាត់ច្រើនមកមិនសូវមានឈឺស្កាត់ទេដែលពីមុនយើងធ្លាប់ដូចគាត់បានលើកឡើងហើយថាឈឺមានអសន្នរោគរហូតដល់50 60នាក់ឯណោះបាទតែពេលនេះគឺมันមានបញ្ហាទាំងនោះទៀតទេដោយសារតែប្រជាពលរដ្ឋនៅក្នុងតំបន់នេះគាត់បានប្រើប្រាស់ទឹកស្អាតនិងបង្គន់អនាម័យយើងដឹងហើយថាការប្រើប្រាស់ទឹកស្អាតមានសារៈសំខាន់ដល់ពួកគាត់តទៅទៅនឹងបញ្ហាសុខភាពផងដែរ